កម្មវិធីនេះត្រូវបានរៀបចំធ្វើនៅសង្កាត់រដ្ឋបាលព្រៃឈើប្រស្រីស្នំខេត្តសៀមរាបក្រោមវត្តមានរបស់លោកខឹមប៉ាន់តំណាងឯកឧត្តមឆេងកំសុនបានធ្វើការកសរសើរចំពោះការខិតខំប្រឹងប្រែងរបស់មន្ត្រីខណ្ឌសង្កាត់និងផ្នែករដ្ឋបាលព្រៃឈើទាំងអស់ក្នុងការយកចិត្តទុកដាក់ខ្ពស់ថែរក្សានិងការពារធនធានធម្មជាតិឡើងវិញសំណើធ្វើការបង្កើនការយល់ដឹងនិងការគ្រប់គ្រងព្រៃឈើក៏ដូចជាការអភិវឌ្ឍប្រកបដោយចីរភាពនៃព្រៃ